គួយសុកសុកនឹងក៏នឹកឃើញវីដេអូចាស់ចាស់កាលពីដើមឆ្នាំទៅទៅពេលវេលាដើរលឿនណាសុកសុកក៏ដាច់ឆ្នាំ2025ទៀតហើយនេះខ្ញុំនាំអ្នកនរគ្នាមករំលឹកវីដេអូចាស់ចាស់មួយខ្ញុំកាលខ្ញុំទៅ trip ជាមួយនឹង teamwork ទៅពីហននេះហ្មងគឺ trip ហ្នឹងគឺជា trip លើកទី1ដែលយើងទៅលក្ខណៈជា division ណាការពេលហ្នឹងគឺយើង enjoy ជាមួយគ្នាមែនតើគឺ happy ហ្មងហើយវីដេអូនៅក្នុងនេះគឺជាវីដេអូខ្លីៗដែលខ្ញុំដាក់ដល់អ្នកគ្នាមើលប៉ុន្តែពេលដែលជាក់ស្ដែងគឺយើង happy ជាមួយគ្នាមែនតើ like យើង enjoy the moment together ហ្មងណាហើយនៅក្នុងហ្នឹងគឺយើងមាន activity ច្រើនមែនតើដូចជាការរាំការច្រៀងជុំគ្នានិងមានសម្ភារទៀតហ្នឹងគឺយើងមាន share the moment like យើងនិយាយគ្នាលេងពីសុខទុក្ខឬក៏ការងាររបស់យើងមួយឆ្នាំហ្នឹងអញ្ចឹងណាហើយខ្ញុំដែលកំពុងតែ voice over នេះគឺខ្ញុំមានអារម្មណ៍ថាខ្ញុំនឹកអាពេលវេលាដែលយើងធ្លាប់សប្បាយមួយគ្នាហ្នឹងពីមុនមកគឺមានអារម្មណ៍ថាសប្បាយចិត្តហ្មង like that ហើយគិតថា when ដែលយើងអាចនឹង make it happen again ដូចនៅត្រង់កន្លែងនេះគឺម៉ោងជាង12យប់ហើយអ្នកនរគ្នាហើយយើងនៅ enjoy យើងនៅច្រៀងយើងនៅអឺអញ្ចឹងណាអ្នកនរគ្នាខ្ញុំមិនដឹងថាអធិប្បាយមិនឲ្យអ្នកនរគ្នាយល់ប៉ុន្តែពេលហ្នឹងគឺពិតជាសប្បាយហើយ enjoy មែនតើបន្ទាប់ពីហ្នឹងហើយនេះ team work របស់ខ្ញុំសវឹងហើយខ្ញុំធ្វើមិនក៏បានដែរចង់និយាយចឹងណាហើយនេះគឺជាសម្ភារដែលយើងញ៉ាំអីមួយគ្នាយើងច្រៀងយើងរាំហើយយើងក៏មកនៅមាត់សមុទ្រគឺមាត់ឆ្នេរអ្នកនរគ្នាមើលតែវីដេអូហ្នឹងដឹងថាខ្ញុំជាមួយនឹង team work របស់ខ្ញុំគឺ enjoy ប៉ុណ្ណាហើយហើយចង់សួរថាតើពេលណាយើងមានពេលវេលាបែបហ្នឹងមួយគ្នាម្ដងទៀតហើយត្រង់ចំណុចនេះគឺ team របស់ខ្ញុំដែលគាត់ជាអ្នកថតហ្នឹងគាត់សើចដោយសារតាលក្ខណៈថាយើងស្រវឹងព្រឹងព្រឹងហើយយើងទៅមាត់សមុទ្រយើងស្រែកតាក់សមុទ្រហើយយើងស្រែកយើងរាំហូហូអញ្ចឹងណាអ្នកទាំងអស់គ្នា like that ហើយពេលហ្នឹងម៉ោង12អ្នកនរគ្នាជាងម៉ោង1ហើយយើងនៅនៅក្រៅឡើយទេហើយនេះគឺជាទេសភាពសន្តាគារដែលយើងស្នាក់នៅអានេះគឺ view ពេលយប់នៅបស័យអនុអ្នកនរគ្នាដោយសារវីដេអូហ្នឹងគឺខ្ញុំលុបខ្លាអញ្ចឹងសល់តែប៉ុណ្្នឹងទេ so the last វីដេអូគឺខ្ញុំចង់សួរថាតើពេលណាយើងជួបគ្នាទៀត Yeah, like that. តើពេលណាយើងជួបគ្នាទៀត រដូវកាលរីកឆ្នាំក្រោ